Nüchtern. សួស្តីបងប្អូនទាំងអស់គ្នាពេលនេះខ្ញុំបានមកដល់ក្រោយឆាក concert ហើយថ្ងៃនេះខ្ញុំបានមកលេង concert នៅខាងភូមិដំបូកខ្ពស់ខុំតាសៀមសឹកស្រ័យលើខេត្តសៀមរាបតន្ត្រីលក់សម្បត្តិថ្ងៃនេះបងប្អូនចូលរួមចានក៏ពោមែនទែនសូមអរគុណបាទពីទៀតជួបជាមួយខ្ញុំបាទបន្តទៀតខ្ញុំសូមស្វាគមន៍បងបាទបាទមកមុខទៀតហើយលោកសុំសវណ្ណរងគាត់អត់ប្រកាន់ខ្លួនទេបាទចង់ចាប់ដៃបងសួរចង់ចាប់ដៃគឺឲ្យដល់អីគឺអាចបាទអាចថតដៃអីអាចចាប់បាទហើយចាប់មកមុខមកដល់ពេលតារាជម្រៀងឡើងជ្រៀងដាក់ចូលមកចាប់ដៃបានហើយក៏សូមអរគុណបាទចំពោះអូនខាងម្ចាស់ដីបដិជ្ជកម្មគ្រួសារនគរចៅសម័យរកស៊ីទទួលជូនមានបានពុកពុកប្រសុំជូនពរដល់លោកមេភូមិព្រមទាំងប្រជាតាទីទាំងអស់ព្រមទាំងលោកមេផងនិងលោកមេឃុំព្រមទាំងលោកអភិបាលស្រុកដែលបានអនុញ្ញាតច្បាប់ឲ្យក្រុមសិល្បៈយើងមកសម្ដែងជូនជូនប្រជាពលរដ្ឋយើងទស្សនាបានជាច្រើននៅថ្ងៃនេះប្រសុំជូនពរឲ្យលោកព្រមទាំងអង្គភាពប្រកបបានសម្រាប់ប្រជាពលរដ្ឋប្រសុំឲ្យលោកតបុកសម្រាប់ជួបសមរភូមិទាំងនឹងជួយជំនួសគ្រប់ទីកន្លែងបាទខិតមកមុខទាំងអស់គ្នាបងបាទឥឡូវលោកសុំសវណ្ណរងបានមកដល់វេទិកាហើយអីអលមកស្គងវិញដែរបាទហើយគាត់សម្រួលរយៈបាត់មួយសន្ទុះសិនគាត់ថាមកពីចម្ងាយពីភ្នំពេញមកមកទេបាទគាត់ទៅប្រមកប្រាប់សិនហើយយើងនេះទៅបងដល់បារាជម្រឿនប្រចាំសិល្បៈនៅក្រុងកថាអពតាទៅមកខកទៅវិញនេះសម្រាប់បាត់ជំនួយឆ្នាំកម្មវិធីចំនួន3បាត់ចម្រើនបាទបាត់ទី1ជួយជំនួយសញ្ញាលិខិតថាបកស្រាយជំនួយបាត់ដែលមានត្រឹមចំណងជាថាបានចិត្តស្មោះតាមស្រេចក្បត់បាទគឺជាជំនួយរបស់លោកអាចារ្យរបស់លោកត្រាក់សម្រាប់ទីតាទឹកភ្នែកនៃទីបាទគឺជាជំនួយរបស់អបដាលរបស់សាស្ត្រអូ